ក្រុមសារសង្ខេបស្ដីពីសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតដឹកនាំគណៈប្រតិភូនាយរដ្ឋមន្ត្រីបាលកម្ពុជាចូលរួមពិធីបើកកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី43កិច្ចប្រជុំពេញអង្គនិងកិច្ចប្រជុំចង្អៀតនៃកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី43នៅទីក្រុងយ៉ាកាតាសាធារណរដ្ឋឥណ្ឌូនេស៊ីនាថ្ងៃទី5ខែកញ្ញាឆ្នាំ2023នៅព្រឹកថ្ងៃទី5ខែកញ្ញាឆ្នាំ2023 ពិធីបើកកិច្ចប្រជុំកំពូលអាស៊ានលើកទី43កិច្ចប្រជុំពេញអង្គត្រូវបានរៀបចំឡើងយ៉ាងមហោឡារិកនៅទីក្រុងហ្សាការតានៃសាធារណរដ្ឋឥណ្ឌូនេស៊ីដោយមានការចូលរួមពីប្រជាចៅស៊ុលតង់ប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលនិងភាររាជ្យថ្នាក់ដឹកនាំនៃបណ្ដាប្រទេសអាស៊ានអគ្គលេខាធិការអាស៊ានក៏ដូចជាភញូកិត្តិយសអន្តរជាតិជាច្រើនរូបទៀតគណៈប្រតិភូនៃរាជរដ្ឋាភិបាលកម្ពុជា ដឹកនាំដោយសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រទេសរាជានិយមកម្ពុជានិងលោកជំទាវបណ្ឌិតបេ ჭ ច័ន្ទមុនីហ៊ុនម៉ាណែតព្រមទាំងអមដំណើរដោយអៃឧត្តមអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីនៃសសរស្ដំទាំង3និងមន្ត្រីជាន់ខ្ពស់មួយចំនួនទៀតបន្ទាប់ពីពិធីបើកសម័យប្រជុំពេញអង្គនៃកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី43បានដំណើរការក្រោមមូលបត់សារៈសំខាន់អាស៊ានស្ណូលនៃកំណើន ក <Sess> ិច្ចប្រជុំកំពូលបានស្តាប់របាយការណ៍របស់ដំណាងមូលនិធិរូបិយប័ណ្ណអន្តរជាតិ IMF ធនធានគីភពលោកនិងរបាយការណ៍របស់អយុដមការិយាគំហួនអគ្គលេខាធិការអាស៊ានដោយជំរាបជូនថ្នាក់ដឹកនាំបណ្ដាប្រទេសអាស៊ានអំពីស្ថានភាពវិបត្តិនៃសភាពការជាទូទៅក្នុងនោះរបាយការណ៍បានកត់សម្គាល់ឃើញថាទោះបីជាស្ថានភាពសេដ្ឋកិច្ចពិភពលោកកំពុងធ្លាក់ចុះដោយសារវិបត្តិជំងឺកូវីដនិងដោយសារវិបត្តិសង្គ្រាម ក៏ដូចជាភាពតានតឹងនៅក្នុងតំបន់មួយចំនួនក្តីប៉ុន្តែសម្រាប់អាស៊ាននៅតែជាពលលឺនៃកំណើនសេដ្ឋកិច្ចរបស់ពិភពលោកដោយឆ្នាំ2023អាស៊ានអាចទទួលបាននូវកំណើនផលិតផលក្នុងស្រុកសរុប4កំណត់សញ្ញា6%ស្មើនឹងប្រមាណ3កំណត់សញ្ញា6ទ្រីលានដុល្លារដែលស្មើនឹងប្រមាណ10%នៃផលិតផលក្នុងស្រុក GDP សរុបរបស់ពិភពលោកនិងជាកម្លាំងសេដ្ឋកិច្ចลំដាប់ទី5លើពិភពលោកទោះបីមានចំណុចវិជ្ជមានយ៉ាងនេះក្តី ដំណាងស្ថាប័នរូបបិយបានអន្តរជាតិនឹងធនីការពិភពលោកបានអំពាវនាវនីវឲ្យអាស៊ានធ្វើការក ਾਇ នទម្រង់ស្ថាប័ននេះពង្រឹងការវិនិច្ឆ័យលឺការងារលឺប្រជាជនយុវជនលឺវិស័យអប់រំបច្ចេកវិទ្យា Digital និងរាល់កំណើនដែលធនីឲ្យមានចេរភាពប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលនៃບັນដាប្រទេសអាស៊ានបានថ្លែងនៅចំណាប់អារម្មណ៍ជាបន្តបន្ទាប់ដោយចាប់ផ្ដើមពីការស្វាគមន៍យ៉ាងកក់ក្តៅចំពោះសម្តេចថាបតីហ៊ុនម៉ាណែត ដែលបានអញ្ជើញចូលរួមកិច្ចប្រជុំកំពូលអាស៊ានជាលើកដំបូងក្នុងឋានៈជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងស្វាគមន៍អាយូដាំខេរ៉ាឡាសនណាគូស្មៅនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាធិបតេយ្យទីម័រខាងកើតដែលចូលរួមក្នុងកិច្ចប្រជុំក្នុងនាមជាអង្គការអាស៊ានឋានដឹកនាំជាច្រើនក៏បានរំលឹកដល់កេរ្តិ៍ឈ្មោះដ៏ប្រពៃរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា ដែលបានចូលរួមវិភាគកទៀនទៅធំធេងក្នុងការពូនជ្រុំនិងការធ្វើសមារណកម្មអាស៊ានថ្លែងនៅក្នុងកិច្ចប្រជុំពេញអង្គអាស៊ានលើកទី43សម្តេចធិបតីហ៊ុនម៉ាណែតបានថ្លែងអំណរគុណដល់ប្រទេសឥណ្ឌូនេស៊ីសម្រាប់ការធ្វើបដិសន្តារកិច្ចយ៉ាងកក់ក្តៅចំពោះគណៈប្រតិភូកម្ពុជានិងបានអបអរសាទរឥណ្ឌូនេស៊ីក្នុងការរៀបចំបានយ៉ាងល្អនឹងកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី43និងកិច្ចប្រជុំកម្ពុជាពាក់ព័ន្ធ សម្ដ <át> េចធិបតីនាយករដ្ឋមន្ត្រីបានលើកឡើងពីការព្រួយបារម្ភនៃការកើនឡើងនៃការប្រទីញប្រទង់ខាងភូមិសាស្ត្រនយោបាយដែលធ្វើឲ្យប្រទេសមួយចំនួនមានការលំបាកក្នុងការស្វែងរកចំណុចអភិជាក្រិតដែលអាចគ្រប់គ្រងបានយ៉ាងពិតប្រាកដប្រកបដោយបរិយាប័នកិច្ចសហប្រតិបត្តិការនិងការរួមរស់ដោយសន្តិភាពក្នុងន័យនេះការឆ្លើយតបរបស់អាស៊ានពិតជាមិនមានភាពគ្រប់គ្រាន់បើអាស៊ានគ្រាន់តែឆ្លើយតបប្រកបដោយប្រសិទ្ធភាពចំពោះវិបត្តិដែលកំពុងកើតឡើងនោះប៉ុន្តែ អាស៊ានត្រូវតែមានសមត្ថភាពក្នុងការប្រまល់មើលទប់ស្កាត់វិបត្តិហើយឈានទៅកាន់បន្តថយផលប៉ះពាល់តាមរយៈការប្រើប្រាស់ទូនីតិពិសេសនៃកិច្ចប្រជុំកំពូលអាស៊ាននិងក្នុងនាមជាស្ថាប័នរៀបចំគលនយោបាយកំពូលស្របតាមគលការស្នូលនៃការពិគ្រោះយោបល់និងគលការពងសងស៊ីសអាស៊ានអាចຈັດវិធានការមឹងមាត់នៅពេលវេលាលើបញ្ហាដែលមានភាពបន្ទាន់និងមានសារៈសំខាន់ដើម្បីឲ្យคลាយទៅជា mechanism mondial នៃគํานានរបស់ពិភពលោក អាស៊ានត្រូវស្វែងរកប្រព័ន្ធថ្មីនៃកំណើនដ៏រឹងមាំនិងមានភាពធន់និងវិបត្តិដែលរួមមានដូចជាការធ្វើបដិវត្តកម្ម Digital អន្តរកម្មបៃតងសេដ្ឋកិច្ចពណ៌ខៀវនិងសេដ្ឋកិច្ចឆ្នៃប្រឌិតនៅចុងបញ្ចប់នៃកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី43អង្គប្រជុំកម្ពុជាបានអនុម័តលើឯកសារសំខាន់សំខាន់មួយចំនួនដូចជាសេចក្តីប្រកាសរបស់ថ្នាក់ដឹកនាំអាស៊ានអំពីអាស៊ានជាស្នូលនៃកំណើន សេចក្តីប្រកាសរបស់ថ្នាក់ដឹកនាំអាស៊ានស្តីពីការពង្រឹងសន្តិសុខស្បៀងនិងអាហារូបត្ថម្ភដើម្បីឆ្លើយតបទៅនឹងវិបត្តិសេចក្តីប្រកាសរបស់ថ្នាក់ដឹកនាំអាស៊ានស្តីពីការអភិវឌ្ឍនៃកិច្ចប្រំព្រៀងក្របខ័ណ្ឌសេដ្ឋកិច្ចឌីជីថលកិច្ចប្រំព្រៀងស្តីពីក្របខ័ណ្ឌសេដ្ឋកិច្ចអាស៊ានបៃតងនិងសេចក្តីព្រៀងនៃចក្ខុវិស័យអាស៊ានឆ្នាំ2045នីរុសៀលថ្ងៃទី5ខែកញ្ញាឆ្នាំ2023ប្រមុខរដ្ឋនិងប្រមុខរដ្ឋាភិបាលនៃបណ្ដាប្រទេសអាស៊ានបានចូលរួមកិច្ចប្រជុំចង្អៀត ដើម្បីឆ្លាស់បដូរយល់អំពីស្ថានភាពវិវត្តនៅក្នុងតំបន់និងលើសកលលោកមួយចំនួនដែលមានការចាប់អារម្មណ៍រួម